សូមស្វាគមន៍មកកាន់វគ្គជាបន្តបាទអរគុណច្រើនបាទប្រិមត្តទូរទស្សន៍ជនទាំងអស់គ្នានៅវគ្គនេះយើងនឹងបង្ហាញនៅវត្តមានតារាគីយុរបស់យើងមួយដួងទៀតអញ្ចឹងដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាតើតារាគីយុជាបន្តដែលនឹងត្រូវមកដោះដងវិចារនៅវេទិកា The
Bong kem voi bong chup ke. Bơ sân chi bong at chup ke ke chong salap luon. Oi score rot at de. Thi ka ni po ba yon no. Score. Ke salap luon bơ sân de bong at chup ke. Bong chup ke lo ni. Bơ nang ke kat ai e, pa ta nang chak bong kat than ke puok mang bong. Kể phụ mãi này áo kia thôi. Ok, yêu chúc thêm bên đằng bàn nữa. Hôm bán thêm bóng bóng ok. Bọn đi mẹ đó vò lo lo bọn đi bọn đi sao bọn bọn đi sao hai món mà nè hối mà nè căn cái ấy mà nhung xem anh có thể lẽ ta khổ ba đây ta mẹ ta kri mà nhá lên mẹ tên kri mà nhá trẻ cái trẻ bọc bọc ai ta lẽ lòm ai cái mày ăn chi mày ăn chi trẻ nàng ai đọc về ăn chi ở sài lãnh tứ kri đá tứ sài gòn bên người ta chơi trẻ ở đây nhung sang xa chắc kì nàng ai ở đây bên tai vậy chứ tốt đáp bò bò lỡ trẻ tớ nói tẹt chuôn mùi bong với tao. Ok. Người ta bật to bị ban test na video clip mấy nhung wow. À lơ mà màu lơ cha chiến lơ cha wow mà sang. Vậy vậy hướng video mình. Trẻ. And bọt nó á, bọt nó tăng nhung snap on lấy sweet đó. Ồ, ba. Sạch chưa? Cho mình có sweet đấy. Ba sweet mà cho anh tư. Chọn ISO ai một cuốn. Tớ snap bán vô rồi. À chơi mà nhá cái bám ca chè chơi mà nương cái bọn thấy thấy bọn mình cái chè em đây chớ đó bật bám ca bám vạch à chơi mấy miệng buồn đấy thằng mày em chỉ đặt mặt tổ à mặt thốn bọc áp áp đây sờ lạp sân còn khi mua cái chơi sờ lạp ở đâu được khen cái màu ấy chẳng ba mấy đấy anh chị p được thong thì đâu nó ngồi ngồi chơi chè chà sờ bài mà giáng hay tập bốn ắt cắt thà quạt đấy
តបងគិតថាផុសស្អាតណាមកសប្រាយ2ថ្ងៃជាប់គ្នាអញ្ចឹងណាចា៎ហើយមានអង្គរៈមានអីហូហំហានណាស្រាប់បើកមុខមកនេះខ្ញុំស្លាប់តោងហ្មងចាពួកអីកុំអត់ស្លាប់មុខទេតែសោចមកមានតែ4ទេថ្មិញអញ្ចឹងនិយាយថាយើងធ្លាប់តែគិតថាក្នុងសម័យអ្នកមីសេកមកថាមិនក៏ស្អាតដូចលោករីឯណាហ្នឹងហើយហ្នឹងហើយមិនក៏ស្អាតជាងលោករីដែរដល់ពេលជួបមុខមិនដឹងចាគ្រីមូលអត់ទេលោកគ្រីមូលគ្រីមូលគ្រីជុងលោករីដូចជាអាសាថតMV ជាមួយនៅ NG ច្រើនមែនតើចាំម៉ែនៃប័ណ្ណចម្រៀងទី1ដែលថតជាមួយគ្នាប័ណ្ណចំណងជើងអីដែរកំដៅបងត្រឹមចិត្តនេះណោះ NG ណោះបាទតែប័ណ្ណហ្នឹងខ្ញុំទទួលបានភាពជោគជ័យដែរពីប្រកម្ម Sunday ជាមួយកញ្ញា NG ដែលគាត់ចូលដំបងណោះចា៎ចា៎អ្វីដែលជាការសំខាន់នៅក្នុងអត្ថន័យប័ណ្ណនេះគឺលេងជាមួយនឹងតកូវច្រើនច្រើនបាទតកូវតកៅតកៅគេដាក់តកៅត្រៃលោហានេះប៉ុណ្ណឹងនេះបាទមិនតកៅតកៅចំណៃត្រៃបាទប៉ុន្តែតកៅហ្នឹងរបៀបមានជើងមានអីនេះគួរខ្លាចបាទហើយខ្ញុំអត់សូវពណ៌ដូចជាលឿងហើយមួយតកៅដែរគឺទោះបើយើងជាប្រភេទអញ្ចឹងមែនតែវាតកៅមួយហើយលេងស្ដាក់ចូលមាត់ដាក់លើខ្លួនអីអញ្ចឹងមានអារម្មណ៍ថាប្រភេទបាទប្រភេទអីហ្នឹងឯងអរគុណចាបន្ទាប់មកគ្រីរឹងចំណឹងទីបានហ្នឹងគ្រីសុំទោសអឺមានអីមកភ័ក្រអូយបន្ទាប់មកក៏ឃើញមានបទចម្រៀងជាច្រើនទៀតបានសម្ដែងរួមគ្នានៅពេលដែលសម្ដែងជាមួយគ្នាតើតើមានអារម្មណ៍យ៉ាងណាដែរស្និទ្ធស្នាលរបៀបមិត្តភក្តិឬក៏អីមួយយ៉ាងហ្នឹងណាទៅតាំងកដៅមួយច្បាស់លាស់ត្រូវគិតថាជាការសម្ដែងទី1ទី2គិតថាជាបងប្អូនបងប្អូនធေါ်អត់មានធေါ်បងប្អូនហ្មងបងស្រឡាញ់ប្អូនចាអរគុណចុះ NG វិញមានចង់និយាយថាអារម្មណ៍បែបណាដែរសម្ដែងជាមួយគាត់ជាមិត្តភក្តិឬបងប្រុសឬក៏មិនដែរនិយាយទៅគឺអារម្មណ៍បែបជាតួសម្ដែងរបៀបថាចាបើសិនជាយើងដាក់ចិត្តថាសម្ដែងឯងយើងគិតថាគាត់ជាសាច់រឿងប៉ិតជាមួយយើងហ្មងបើសិនជាសង្សារថាយើងគិតថាសង្សារចានៅក្នុង MV នៃបទចម្រៀងកំដរបងត្រឹមជាតិនេះនោះតួអង្គរីជាអ្នកស្មោះស្នេហ៍មួយយើងអត់ទេដូចជាមែនទេណាមែនអ្នកស្មោះស្នេហ៍មួយយើងអត់ទេបងចាក្បត់គេមានគេមិនគេមានអ្នកថ្មីចាគេមានអ្នកថ្មីគេបដើគ្នានៅសាតានៅមួយអញ្ចឹងហើយយើងដើរទៅជួបយើងដើរទៅជួបយើងកំពុងរកគេឯងប៉ុន្តែយើងគប់ពីក្រាស់គេយើងដាក់ព្រានារីចាពេលដែលយើងជួបនោះគឺយើងគប់ទៅហ្មងគប់អាក្រាស់ហ្នឹងទៅក្រាស់ហ្នឹងបិទអស់អត់ចាបើបើនៅសល់មកជួយបិទតែប៉ុន្តែបត NG ភាកច្រើនគ្មានដែរបានស្នេហាជោគជ័យគេក្បត់តឡោះចាភាកច្រើនច្រើនតែព្រាត់ប្រាសនិយាយទៅបត់ដែរថានិយាយមិញហ្នឹងសំដៅជាមួយនឹងលោករីបត់ចំណងជាងថាកំដៅបងត្រឹមជាតិនេះកំដៅបងត្រឹមជាតិនេះចេះជាបត់ទី1របស់ NG ចាជាបត់ដំបូងនេះខ្ញុំចូលប្រតិកម្ម Sunday ចាចាបត់ហ្នឹងដែរយើងមានការទទួលស្គាល់ពីប្រិមិត្តទេសកជនគាត់គ្រប់តចាបងចាចាបន្ទាប់មកទៀតហើយជាបត់ណាដែលយើងដឹងថាស្ទុះឡើងខ្លាំងជាងគេមានបត់កំដៅបងត្រឹមជាតិនេះហើយនឹងសង្សារខ្ញុំសូមទៅជួបសង្សារចាស់ចាបត់មិញនេះចាបត់ខ្ញុំបកស្រាយមិញហ្នឹងហើយនឹងបត់គឺចាញ់វល់មួយគ្នាហ្នឹងគឺផ្លិចចំណងជើងផ្លិចចំណងជើងចាំពេលចាំទៅបងចង់សួរខ្លួនឯងចាអត់ឡើយមុននឹងសួរខ្ញុំសួរចាបើឧទាហរណ៍ថា NG បានបងប្អូនធល់របៀបហ្នឹង NG មានអារម្មណ៍មិនដែរខ្មាស់គេបោកគេតែមែនណា NG ខ្ញុំថាប៉ុនខ្ញុំអត់ចង់សោកអីខ្ញុំនិយាយមែន4 10នាក់ឯងនិយាយតែចឹងរហូតមែនទៅម្នាក់ទេអាពាកហ្នឹងវាសាំចូលក្នុងខួរក្បាលខ្ញុំហីអេ NG បងនិយាយមែនណាអត់ទេនិយាយលេងសើចឥឡូវឧទាហរណ៍ថាយើងមាន12នាក់បានហើយយើងមាន12នាក់បានហើយហ្មងទេបងបងចង់ប្រាប់ណៃថាបងស្រឡាញ់អណៃបើសិនណាជាអណៃព្រមស្រឡាញ់បងណាបងសុំចិត្តសុខចិត្តកាត់អាយុ10ឆ្នាំអូយអូចុះបើអត់ស្រឡាញ់វិញកាត់ប៉ុន្មានឆ្នាំចិត្តក្រោយបងធ្វើបាបអណៃលុះអូអាក្រក់ណាស់អូយមែនតាអញ្ចឹងបងសុំសួរមួយទៀតមើលសួរមួយទៀតមើលសួរមកបងនិយាយអណៃតាំងពីល្បីមកអូនឯងអត់អីញ៉ាំឬក៏មិនញ៉ាំមកស្គមចង់សួរស្គមមែនមែនទេបងរៀងស្អាតមែនស្គមទេរៀងវាស្អាតចាវាពាក់ព័ន្ធរួចស្គមហ្នឹងនិយាយទៅប្រអប់មិនដែរណោះហើយហ្នឹងហើយទៀតចុះស្មើចំនួនពលពតអត់ទេបងដោយសារនិយាយអញ្ចឹងគឺមានគាត់ឆ្ងល់ច្រើនថាខ្ញុំនៅតែប៉ុណ្ណឹងអញ្ចឹងដោយសារតែញ៉ឹងខ្ញុំញ៉ាំអត់ធាត់អូចាញ៉ាំអត់ធាត់ចាអញ្ចឹងល្អដែរញ៉ាំបានច្រើនហើយបានល្អហើយបងចង់ធាត់ប៉ុន្តែអ្នកខ្លះវិញញ៉ាំធាត់ត្រូវជាពិបាកវិញណា
thời bà thời ta hát pran thời tom khai miên chừng ngứa này chừng ngứa nô đó vậy anh còn anh nhâm tam nè bà nát thọt này tam mọt nữa mà anh chơi xuồng chơi quạt đong bóng à thế anh chị bà bố con ta nhâm tức sầu mà cay quá anh cho họ đong bằng anh nhâm tam nay bà xu nhâm nhâm tam chúng cá nhâm tam phe chúng mặt con chúng cá chắc trâu từ chia chúng mặt con trà con trà trà mình này cứ anh chị bạn bỏ sai nữa bỏ chồng riêng mà bỏ đại miền ca control clang business bom ôn phía chị bỏ rót đại con này dùng trà cho chất nữ bỏ chồng riêng rồi bỏ anh chị cứ miền chồng đó chừng khá song sai nhóm từ đầu song sai chắc hết trẻ à lần này trong anh chị bắt sai được bắt chung riêng mà bắt tiết để anh chị cái thẻ ở miền ca control clang business bom ôn chị bỏ rót xong mà bắt tiết và xong bắt mình món thứ bắt bắt cái đấy thua xong đại room kia cầm đó bom mang trâm chết này cầm đó bom trâm chết này trẻ rung lắc tay tay pi xong đại mùi kia trẻ và bây làm được là lúc sau đi âm vi tầm bốn đại anh chị chút nào cái này thời chén có ba chén mình tên á nó chén lúc cái đấy và thời chén ba anh chị chén mình tên á lại cái thời cá chén nó không lan nữa à thế ăn chén mình tên này nó lời chả phân nào lấy mình tên này à thế bong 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 anh miên tôi chuẩn luôn bong anh miên tôi anh chị à nó âm vi nó miên miên à họ ở lan họ ấy thời cá tour stand đấy nó tour stand trong chuẩn bị tour này cái chuẩn ha đi về thi co có thứ cầm co có thứ tour stand có thứ chấm đuôi ca có thứ ấy có thứ đấy ai thứ ឆ្កៃពេលសួនតែជាតិនេះហោះហើយមិនអត់តក់ខ្លួនព្រោះតែអូនស្រឡាញ់បងហើយជាតិនេះចែអរគុណច្រើនព្រោះចែអរគុណច្រើនព្រោះមែនតែនដោយសារតែអត់សូវចាំប្រវត្តិដំបូងអញ្ចឹងមកចូលអែមមកគឺព្រោះតែម្ដងចាព្រោះឯតាប់យើងឲ្យគាត់បោះស្រាពីដបងមកអែតនឹងគាត់ឈប់ហើយអញ្ចឹងយើងឲ្យអែវិញម្ដងចាអរគុណច្រើនបាត់នេះគឺនាងខ្ញុំចាំបាននាងខ្ញុំជួយចិត្តដែរបတ်ចម្រៀងមួយបတ်នេះចាចង់និយាយថាអត្តន័យព្រោះឲ្យការបោះស្រាយរបស់ NG បែបវិញយូរអ្វីទៀតចាឥឡូវនេះចង់ឲ្យបោះ NG បោះស្រាយមួយបတ်ទៀតដែលជាបတ်ចម្រៀងចាបោះស្រាយពេញមួយបတ်តែម្ដងចាចាអឺបាទអេជីពេញចិត្តយើងលើកយកបទអីដើម្បីបកស្រាយជូនចាគ្មានសិទ្ធជ្រើសរើសបងហ្មងបងគ្មានសិទ្ធជ្រើសរើសលោករីចាលោករីហ្នឹងលោករីខាងនោះតាអរគុណច្រើនចាសូមអញ្ជើញប្រិមិត្តទស្សនិកជនបាទរីស្តាប់បទចម្រៀងមួយបទទៀតពីកញ្ញាអេជីដូចតទៅជាម្ចាស់បេងដងបង
ចំរៀងរបស់កញ្ញាអិនជីធ្វើឲ្យមិនមិនយូរអ្វីគាត់ដក់ជាប់នៅក្នុងអារម្មណ៍ណាថេអិនជីស្អាតល្ហោថេមិនមានដែនសឺនៅពីក្រោយទេមានបានជួងម៉ែអើយចាមានបានជួងអត់ដឹងមកពីណាផងមានផ្លេចខ្លះបានជួងម៉ែអិនជីបងសួរណៃមែនទេសក់នោះពីកំណាតអូនណែធម្មជាតិអូចាថេជិតធម្មជាតិដោះស្អាតទៅលើសក់ណៃអញ្ចឹងណែចានឹងឯងដោះស្អាតទៅលើសក់ខ្ញុំមិនដេកសក់បងឯងមើលមើលអត់មានភ្លីផងណាភ្លីអីតែពេចង់អស់ហើយនេះខំចង់អស់សក់នេះចាអរគុណច្រើនតារាចម្រៀងមរុមរុមិនថាតារាចម្រៀងតារាសំដែងគាត់សុទ្ធសឹងតែមានស្ទាយរៀងរៀងខ្លួនរបស់គាត់ចាធ្វើឲ្យទស្សនិកជនគាត់មើលមកគាត់ដឹងថាអូនេះជាស្ទាយរបស់តារាចម្រៀងរូបនេះនេះជាស្ទាយរបស់តារាសំដែងរូបនេះភាគច្រើនបងប្អូនតែងតែចង់ឃើញអំពីការតុបតែងខ្លួនរបស់គាត់មិនថាស្ទាយជ្រៀងការសម្ដែងឬក៏ការតុបតែងខ្លួននេះបងប្អូនក៏ចង់ឃើញដោយសារអីគឺជាតារានៅក្នុងឌួងចិត្តរបស់គាត់ចាំខ្លះឃើញ style NG អញ្ចឹងគាត់ចូលចិត្តណាបងប្អូនថាដូចជាចា fan របស់ NG អញ្ចឹងគាត់ឃើញ NG ស្លៀកពាក់អីគាត់ទៅរក style វាបែបនឹងឲ្យប្រហែលហ្នឹងបើនិយាយពី NG គឺនិយាយពាក្យប្រមាថថាសាមញ្ញសាមញ្ញប៉ុន្តែខ្ជូតមើលទៅសមរម្យចាចាសមរម្យដូចជាមិនកដាលណោះចាចាបើតាមមើលណាបើតាមមិនសិចស៊ីពេកហើយក៏មិនសុភាពពេកចាមកល្មមមកល្មមចាជូល្មមណាបាទហ្នឹងហើយចុះឥឡូវខ្ញុំចង់និយាយរឿងរឹកវិញចុះចុះសម្រាប់ style របស់គិរីវិញមូសវណ្ណគិរីគិរីក៏គាត់ចូលចិត្តព្យាមធ្វើ style បែបយុវវ័យគេហៅថាគេហៅពីអីណោះបើភាសាអង់គ្លេសព្រោះថាដូចដូចមនុស្សសព្ទាមុនគឺរបៀប style swag swag ប៉ុន្តែនេះជារបៀបតនសម័យខ្ញុំបាក់និយាយ new generation អាបៀបចឹងចឹងបើនិយាយរឿង style វិញចាតាមពិតទៅមួយសប្តាហ៍ទៅមួយសប្តាហ៍យើងឃើញហើយមិត្តសិល្បៈសិល្បករសិល្បៈកាលនីយើងណាចា style ខុសៗគ្នាចាដូចសប្តាហ៍មុន style របស់មនិតខ្ញុំឆ្លាញ់ style គាត់លុយចាសាមញ្ញចាចាប៉ុន្តែគូខោគូខោថៃគូខោនិយាយរឿងអីនេះធ្លាក់ចង់ដល់នេះ style អូអាហ្នឹងគេហៅ style របស់គេមួយទៀតអញ្ចឹងខ្ញុំចង់និយាយថាឥឡូវ2000ហ្នឹង2015ចា2015គូខោធ្លាក់ត្រឹមហ្នឹងចាំតើចុះមក2020មិនយល់2020ចង់ខោដើរ2020មិន
มันเข้านั่นไหมฮะมันกูดเข้าเลยฮะจะทำเมนไอ้กิมสไตล์เกมมาชนะมาชนะข้อข้อก็นี่เป็นแมนให้เราไปปีบอลสามซับออสเตรียเขามันออสเตรียเขาดาวกับเองเขาให้มันเตระดาวกับเองเขาให้มันเตระกิมินกาพิวอตเกมเหมือนเจ๊จ้ากลุ่มเรื่องดึกรีไอ้ที่ปีบอลโอ้ปีบอลสามซับนี่เลยเออสุดท้ายยัยหัวคลุนไอ้เนี่ยยัยหัวคลุนไอ้เนี่ยแล้วมาอยู่มาได้ปีบอลสามซับแล้วจะปีบอลอ่ะเปล่าสไตล์กรีนะสไตล์กรีนะแจខ្ញុំធ្លាប់ឃើញការបដាល់សតល់ថ្នាក់ពិភពលោកមួយចាបាទផ្លយហ្នឹងហ៎ផ្លយវេដឺយើងហ្នឹងចាជាមួយអ្នកគេដែរផ្លយវេដឺនៅសៀមរាបយើងហ្នឹងបាទវាយជាមួយនឹងមីនីប៉ាគីងអាវជនជាតិហ្វីលីពីនឥឡូវរើស្រុកកំណើតមនុស្សស្អាងបែកតូចយើងហ្នឹងបាទខេត្តកដាលយើងផ្លយហ្នឹងមីនីប៉ាគីងអាវបែកអាវហ្នឹងហើយមើលដូចគ្នាដូចគ្នាណាហ្នឹងហើយចាវាយដល់ពេលវាយទៅនេះខ្ញុំឃើញស្ទាយរបស់ Justin Bieber បាទ Justin Bieber ដើរតាមក្រោយ Floyd ស្លៀកពាក់អញ្ចឹងបាទអត់ទេកាប៉ិតកាប៉ិតខ្ញុំឃើញមែនទេខ្ញុំចាប់អារម្មណ៍ណែស្ទាយនេះខ្ញុំធ្លាប់ឃើញ Justin ដែរបាទ Justin គាត់ស្លៀកអញ្ចឹងគ្រីអត់ទេគ្រីខ្ញុំនិយាយមែនណាឥឡូវពួកយើងរាប់អានគ្នាធ្វើជាបងប្អូនខ្ញុំសុំវ៉ែនតាហ្នឹងមកស្រោបអានគ្នាចាំបាច់សុំវ៉ែនតាគេជិះមកចង់បានមកខ្ញុំសុំពាក់តិចឥឡូវអត់ឲ្យខ្ញុំក៏បានសុំពាក់តិចខ្ញុំពាក់ទៅវាទៅជាយ៉ាងណា1 2 3 Wow! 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 Oh my god! Bad. Ui, phụ sức mô. Sâm ra. Ở bên trong cam thịt và dương nơi vẹt cao dương nơi miên ca bằng hành chú làm bì chùm nạp bà rõm rồi bò nịa con trô từ lưu cái nhà anh chi bình to tầm đón ta ta con miên chùm nạp bà rõm nhạc đuôi mê lịch lát từ lưu ca con trô nâng ca sở lãnh rồi bò phụ quạt chơi dương khiêm đọc nha nâng vẹn ní kia xông ca nha xâm rạp một present